ចាសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិមិត្តមកជួបអ្នកតបព័ត៌មានមួយមានចំណងជើងថាលើកទី1តារាចម្រៀងវ័យក្មេងរ៉េនស៊ូសាណានិងតារាចម្រៀងសុវត្ថិមនីនាថរួមកាច់គ្នាចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិមិត្តមេចាជួយចុច Subscribe និង Like ឲ្យឆានែលយើងខ្ញុំម្នាក់មួយផងចុច Subscribe ប្រចាំសូមប្រិមិត្តកុំភ្លេចចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាប្រិមិត្តច្បាស់ជាស្គាល់កូនប្រុសរបស់កម្ពុជាតារាចម្រៀងលោកព្រីបសវ័តគឺជាតារាចម្រៀងវ័យក្មេងសុវត្ថិមនីនានិងតារាចម្រៀងវ័យក្មេងរ៉េនស៊ូសាវណាចាជាតារាចម្រៀងដែលទទួលបានការគាំទ្រច្រើនពីទស្សនិកជនចាបើទោះបីមានវ័យក្មេងក៏ពិតមែនតែពួកគេសុទ្ធតែបានកសាងកេរ្តិ៍ឈ្មោះល្បីល្បាញបានយ៉ាងឆាប់រហ័សចាយ៉ាងណាមិញបើនិយាយពីទឹកដមសំឡេងវិញពិតជាពីរោះដោយរាល់បទចម្រៀងនីមួយនីមួយតែងតែមានការគាំទ្រច្រើនមួយយ៉ាងវិញទៀតមិនត្រឹមតែមានសមត្ថភាពច្រៀងនោះទេអ្នកទាំងពីរក៏អាចរួមបានយ៉ាងល្អផងដែរចាតែបើទៅមើលលើរូបសម្បត្តិក៏ស្រស់ស្អាតស្រស់សង្ហាទៀតផងចាគួរយ៉ាងអ្វីដែលយើងកាន់តែចាប់អារម្មណ៍នោះរ៉េនស៊ូសាណាបានបង្ហោះវីដេអូមួយជាមួយសុវត្ថិមនីនាដោយអ្នកទាំងពីរបានរួមបានយ៉ាងស្ទាត់ជំនាញដោយមើលទៅពិតជាលោយនិងមានភាពសប្បាយរីករាយទៀតផងចាបន្ទាប់ពីអ្នកទាំងពីរបានឃើញវីដេអូនេះរួចមានអ្នកសរសើរអ្នកទាំងពីរគ្រប់គ្នាថាពិតជាស័ក្តិសមនិងលោយជាខ្លាំងតែម្ដងចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា